ជម្រាបសួរបាទថ្ងៃនេះ Channel ខ្ញុំមនការសូមលើកយកពាក្យ3ដើម្បីធ្វើការបកស្រាយជូនបងប្អូនបាទទី1គឺពាក្យថារបិយន័តទី2អានិសានុគលនិងទី3គឺកតបកិច្ចបាទតោះអញ្ចឹងដើម្បីជម្រាបការច្បាស់អំពីអត្ថន័យនៃពាក្យនីមួយៗគឺយើងចូលទៅមើលខ្លឹមសារទាំងអស់គ្នាបាទទី1ខ្ញុំសូមលើកឡើងយកពាក្យកតបកិច្ចបាទតើបੰដឹងទៀមទាឲ្យអនុវត្តកតបកិច្ចមានន័យយ៉ាងដូចម្តេចកតបកិច្ចគឺជាកិច្ច ឬកិច្ចការណីកិច្ចដែលបុគ្គលម្នាក់មានចម្ពោះបុគ្គលម្នាក់ទៀតតាមស្តីនក្រមនៃច្បាប់ភូមិបាលឆ្នាំ2001កាតព្វកិច្ចគឺជាចំណងនិសិទ្ធដែលបង្ខំជនម្នាក់ឲ្យផ្ទេរកម្មសិទ្ធិឬសិទ្ធិណាមួយឲ្យបំពេញនៅកិច្ចការណាមួយឬឲ្យឈប់បំពេញនៅកិច្ចការណាមួយដល់ជនម្នាក់ទៀតបាទណាកាតព្វកិច្ចនេះគឺមានន័យថាជាកិច្ចដែលបុគ្គលម្នាក់នឹងត្រូវតែមានចម្ពោះបុគ្គលម្នាក់ទៀតណាគាត់ត្រូវតែធ្វើ បាទដោយខាងអនុបាននេះជាកាតព្វកិច្ចតាមមាត្រា308នៃក្រមរដ្ឋបពវេនីឆ្នាំ2007បានផ្ដល់និយមន័យថាកាតព្វកិច្ចគឺជាដំណ្នាក់តំណងកតិយុត្តដែលចងបកុលពីរអ្នកដោយឲ្យបកុលម្នាក់ដែលបានកំណត់មានករណីកិច្ចមួយចំនួនចំពោះបកុលដែលបានកំណត់ម្នាក់ទៀតតាមមាត្រា309នៃក្រមរដ្ឋបពវេនីឆ្នាំ2007ផងដែរបានចែងថា កតបកិច្ចកើតមានឡើងដោយកិច្ចសន្យាដោយសកម្មភាពឯកតាភិក្ខីដោយការគ្រប់គ្រងដោយការជឿស្អាលដោយសេចក្តីចម្រើនដោយអត្តហេតដោយអង្គើអនិច្ចានុគោលនិងដោយបញ្ញត្តិនេះច្បាប់ឧទាហរណ៍ពូសុកនិងយាយមានបានសន្យាថាពូសុកត្រូវលក់រົດយន្តឲ្យទៅយាយមានក្នុងតម្លៃ2000ដុល្លារដោយគាត់អាចបានធ្វើកិច្ចសន្យាពិសេសណាមួយជាមួយគ្នា ណាស់ទីលាយលាក់អសទីអីទេណាស់រវាងពូសុកហើយនិងយីមានអំពីពេលលៀនៃការសងមានគាត់ក៏អត់មានកិច្ចសន្យានិយាយអំពីការសងថាប្រាក់2000នឹងត្រូវសងនៅពេលណាទីបាទប៉ុន្តែក្រៅអំពីការលក់នេះពូសុកបានខ្ចីប្រាក់ចំនួន2000ដុល្លារពីយីមានណាស់គាត់ខ្ចី2000ពីយីមានអញ្ចឹងក្រោយនេះកតាបកិច្ចរបស់ពូសុកគឺត្រូវសងប្រាក់ចំនួន2000ដុល្លារឲ្យទៅយីមាន កាតព្វកិច្ចរបស់យីមៀនត្រូវបង់ប្រាក់ចំនួន2000ដុល្លារឲ្យទៅពូសុកថ្លៃរົດយន្តហើយកាតព្វកិច្ចរបស់ពូសុកគឺត្រូវប្រគល់រົດយន្តឲ្យទៅយីមៀនវិញណាពាកថាកាតព្វកិច្ចគឺមានន័យយ៉ាងដូចនេះបាទទី2គឺយើងចូលទៅពាកប្រាក់រុបៃណាត់បាទអញ្ចឹងសួរថាតើបੰដឹងទៀមទាបង់ប្រាក់រុបៃណាត់មានន័យយ៉ាងដូចម្តេចរុបៃណាត់គឺជាការបង្គាប់បញ្ជាដោយស្របច្បាប់របស់ភ្នាក់ងារទី1 ដែលឲ្យឈ្មោះថាបរិហារៈទៅដល់ភាកីមួយទៀតឬភាកីទី2ដែលហៅថាសハរិទ្ធបាទអញ្ចឹងដើម្បីទទួលសងទៅភាកីទី3ដែលហៅថាអ្នកទទួលបាទអញ្ចឹងកាលនេះពាក្យថារូបបាយណាតនេះគឺមានន័យថាជាការបង្កប់បញ្ជាដោយស្របច្បាប់មានន័យថាភាកីទី1ហ្នឹងគឺគាត់ស្នើឲ្យទៅភាកីទី2 ដើម្បីធ្វើសំណងទូទាត់សាងទៅលើភិក្ខុទី3ណាដែលគេហៅថាអ្នកទទូលបាទដែលអ្នកទី1គេហៅថាបរハរៈនិងទី2គឺបរハរិទ្ធហើយនឹងទី3គឺអ្នកទទូលបាទឧទាហរណ៍មូលបព띠នបត្តិរបស់ធនិកាដែលតាមធម្មតាជាការបង្គប់បញ្ជាដោយផ្ទាល់ដល់ធនិកាដើម្បីបើកប្រាក់ឲ្យភិក្ខុទី3បាទហើយអ្នកទទូលនេះក៏មិនបកលផ្សេងគ្នាដែរ អាចសួរថាហេតុអីបានខ្ញុំនិយាយថាអ្នកទទួលមិនចាំបាច់តែអ្នកផ្សេងណាក៏យើងហៅថារូបបញ្ញត្តិនឹងដែរណាឧទាហរណ៍បើរស់ម្នាក់គាត់អាចសរសេរមូលប្រតិបត្តិដោយខ្លួនគាត់ណាគាត់សរសេរមូលប្រតិបត្តិខ្លួនគាត់នឹងជាវិធីសាមញ្ញមួយក្នុងការទៅប្រាក់ពីកិណនីធនាគារមួយទៅកិណនីធនាគារមួយទៀតក្នុងករណីបែបនេះបហារ នឹងអ្នកទទួលគឺជាមនុស្សតែមួយមានន័យថាភាគីទី1ដែលសរសេរមូលអបិទានប័ត្រគឺបកគលម្នាក់នឹងណាហើយអ្នកទទួលភាគីទី3ក៏ជាបកគលម្នាក់នឹងគឺជា account គណនីរបស់គាត់មានន័យថាជាមនុស្សតែមួយបាទភាគីទី2គឺធនីកាអញ្ចឹងនៅពេលរូបបញ្ញត្តិធនីកាដល់ការចំណាយសម្រាប់តំណែងនៅក្នុងពាណិជ្ជកម្មអន្តរជាតិវាត្រូវបានគេហៅថាបានប្រាក់ទៅវិញបាទនេះពាក្យរូបបញ្ញត្តិគឺមានន័យបែបនេះ 3គឺខ្ញុំលើកឡើងអំពីពាក្យថាអង្ភើអានិត្រានុគុលបាទតើបណ្ដឹងតាក់ទងនឹងអង្ភើអានិត្រានុគុលមានន័យយ៉ាងដូចម្ដេចតាមក្រមរដ្ឋបវេណីឆ្នាំ2007បានកំណត់ថាអង្ភើអានិត្រានុគុលជាអង្ភើបង្កឲ្យមានការខូចខាតទៅលើជនដទៃដោយការប្រព្រឹត្តល្មើសច្បាប់ដោយកំហុសចេតនានិងអចេតនា ភាគីដែលបានប្រព្រឹត្តអង្ភើអានិត្សានគូលហៅថាចារីឯភាគីមកខាងទៀតដែលជាអ្នកទទួលការខ掘ខាតហៅថាជនរងគ្រោះបាទអញ្ចឹងកន្លែងនេះអង្ភើអានិត្សានគូលគឺសម្ដៅទៅលើអង្ភើដែលបង្កឲ្យមានការខ掘ខាតលើអ្នកដតីណាបាទមានថាជាអង្ភើដែលយើងធ្វើមិនថាកំហុសនឹងចេតនាក្តីឬក៏អាចចេតនាក្តីឯងសំខាន់គឺបង្កឲ្យមានការខ掘ខាតទៅលើជនដតីបាទហ្នឹងគេហៅថាអង្ភើអានិត្សានគូលហើយ ណ៎តាមក្រមរដ្ឋបវេណីឆ្នាំ2007បានកំណត់យ៉ាងច្បាស់បែបនេះឯងបាទអញ្ចឹងខ្ញុំក៏សូមអរគុណសម្រាប់ការតាមដានទស្សនាការបកស្រាយទៅលើខ្លឹមសារនៃពាក្យទាំង3ណាតាំងពីដើមរហូតដល់ចប់បាទសូមអរគុណ